ទាំងតូចម៉ែក៏ថាខ្មាំងគេ បានអ្នកក្រគាត់ក៏មិនថា តែរូបបងជាអ្នកស្រែចំការបើចង់រៀបការធ្វើឲ្យខ្ពស់មុខមាត់អូថ្ងៃនេះចុងសប្តាហ៍ហាហាខ្ញុំបោសផ្ទះហាហាគ្មានអ្នកជួយបោសទេហាហាល្ងាចឡើងទាត់បាល់ហាហាអូថ្ងៃនេះខ្ញុំលេងបាល់អូបាល់ពណ៌សអូខ្ញុំទាត់បាល់ទៅហើយហាហាមានឆ្កែមួយរត់កាត់ ចា ថ្នល់ ស្ដី ហាហា បងប្អូនទាំងអស់គ្នាបើក្បាលវីដេអូខ្ញុំនិយាយលេងទេ បាទអូច្រឡំចាបងប្អូនដែលទស្សនាវីដេអូនេះកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំផងហ្នឹងហើយសិតតែគ្នាឯងហ្នឹងណា បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញមករៀងលេងសើចតិចដោយសារថាថ្ងៃនេះសប្បាយចិត្តបានដល់ផ្ទះហើយហើយងាកឡើងជ្រៀតហាត់ប្រានជាមួយនឹងក្មេងៗហើយថ្ងៃនេះគូស៊ីសាច់ហត់ឈាមបាទខ្លាំងខ្លាំងមែនតើអេក្លាស៊ីកូមានតាំងមេស៊ីមានតាំងរ៉ូណាល់ដូមកហើយហើយកីឡាករនេះទាត់ដដែលឈ្នះគេទេ ជាពិសេសអ្នកថតហ្នឹងហ្មងបាទរយៈនេះអត់សូវមានវីដេអូថតឲ្យបងប្អូនមើលទេព្រោះអឺខ្ញុំអត់បានថតហ្នឹងហើយ មកអត់បានថតមិនបានមានវីដេអូខ្ញុំហាត់បាននៅក្មេងៗហើយខោអូនខោក្រហមហ្នឹងមេស៊ីដើរបាល់ទៅហើយគាត់មកជើងចូលទីហើយហ្គោលបាទបានមកគ្រាប់ហើយហើយញាក់ត្រឡប់ត្រលិនត្រឡប់ត្រលិនអត់ដាច់គេទេគេទាត់ចូលវិញឡើយបាទបាល់ត្រឡប់មកក្រោយ ហើយបន្តទៀតញាក់ទៅសុទ្ធអត់ចូលទេបាទខឹងចិត្តមែនទេឆប់អត់ដូចជំនាញរបស់ខ្ញុំចូលចិត្តថតវីដេអូបងប្អូនខ្ញុំចូលចិត្តថតវីដេអូកាន់វីដេអូដាក់នៅក្នុង YouTube platform ផ្សេងផ្សេងៗដើម្បីឲ្យYouTube បងប្អូនទស្សនាអញ្ចឹងណាហើយបងប្អូនកុំភ្លេចជួយ Subscribe ខ្ញុំដើម្បីផ្ដល់ជាកម្លាំងចិត្តព្រោះYouTube របស់ខ្ញុំទៅបាន 1K ជាងទេនៅក៏បាទច្រើនអ្នកទៀតសូមម្នាក់មក sub មកបងប្អូនខ្មែរក៏បានបរទេសក៏បានដើម្បីជាកម្លាំងចិត្តហើយខ្ញុំនឹងធ្វើវីដេអូប្លែកប្លែកកំសាន្តជូនអារម្មណ៍បងប្អូនទាំងអស់គ្នា ជារៀងរាល់ថ្ងៃមិនថាវីដេអូបែបណានោះទេឲ្យតាវាសប្បាយរីករាយមិនប៉ះពាល់អ្នកដទៃហើយមិនប៉ះពាល់ដល់សិទ្ធិបុគ្គលឬក៏ច្បាប់យើងនឹងធ្វើឲ្យបងប្អូនទស្សនាទាំងអស់គ្នាOK ឥឡូវចេញពីជើងខ្ញុំទៅវិញទៅកីឡាករមេស៊ីពាក់អាវក្រហមប៉ាយគ្នាប៉ុន្តែទាត់អត់ចូលទេបាទត្រឡប់មកវិញទាត់ទៅវិញអត់ចូលទេបាទវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើន bye bye.